Bà, sốt đấy, ngày nít nhóm trongធ្វើការបង្ហាញអំពីការគូសបូលមួយនៅក្នុងកម្មវិធី AutoCAD បាទដូចជាដំបូងខ្ញុំប្រើ command polyline PL ជាង Y PL enter ក៏បានឬក៏ click ក៏បានបាទប្រវែងវា90ទៅមកទៀតខ្ញុំបែងចែកវាបាទបែងចែកវាជា19គឺប្រើ command dy diy បាទនេះ enter select លើ object to divide enter number of segment បាទអញ្ចឹងខ្ញុំវាយ19 enter បានតែខ្ញុំបែងចែកជា19ចំណុចគឺថាចំណុចបែងចែកហ្នឹងជា point តូចអញ្ចឹងខ្ញុំសូមធ្វើការចូលទៅ dd tab នេះបាទ ddp tab នេះថា point style ចឹងខ្ញុំជ្រើសរើសយក point style នេះ click OK បាទអញ្ចឹងខ្ញុំបានប្រវែងដែលបែងចែកនេះជា19ផ្នែកស្មើគ្នាទាំងអស់បាទ PL enter ខ្ញុំឲ្យប្រវែង3មីលីម៉ែត្រ PL enter តើមកខ្ញុំerase បាទលុបតើមកទៀតខ្ញុំ copy វា CO enter select object enter បន្ទាប់មកខ្ញុំចង់ copy ច្រើនអញ្ចឹងខ្ញុំយក multiple បាទខ្ញុំឲ្យ PM enter បាទនេះគឺជាថ្មិញខ្សែខ្ចៅរបស់បលគេ strip បាទបន្តមកទៀតខ្ញុំ delete point style ចេញ enter បាទPL enter 36 enter ដល់នេះខ្ញុំប្រើ command mirror mi enter select object enter នេះបើសិនជាយើងយក yes មានន័យថា object ចាស់មួយនេះគឺត្រូវបានលុបចោលបាទបើសិនជាយើងយក no បានន័យថា object ចាស់នេះក៏នៅបង្ហាញដែរបាទអញ្ចឹងយើងយក no បាទនេះគឺជា strip របស់ ball បាទ ball ហ្នឹងគឺវាមានប្រវែងរហូតដល់305មីលីម៉ែត្របាទអញ្ចឹង PL enter 305 mm
street ball ទេបាទ no បាទ PL Inter P Inter 100 Inter 32 Inter C Inter មានន័យថា close ខ្ញុំ move វាមក move M Inter select object right click យក center point បាទ PL Inter បាទបន្តមកទៀតខ្ញុំ era បាទ era លុបវាចោល era នេះខ្ញុំប្រើ command trim tr បានន័យថាតម្រឹម ត្រង់ចំណុចនេះខ្ញុំប្រើ command fillet f enter radius or enter ខ្ញុំឲ្យ radius វា 45 repeat fillet repeat fillet repeat fillet បាទនៅពេលនេះយើងទទួលបាន ball មួយអញ្ចឹងខ្ញុំសូមដាក់ dimension ឲ្យ ball នេះបាទខ្ញុំទៅ annotate បាទយកពាក្យ linear ចឹងstreet ពីចំណុចកម្ពស់របស់ខ្សែខ្យល់ទៅចំណុចជំហានរបស់ខ្សែខ្យល់បាទ street peak to peak បាទគឺ 4.7368 វាមានលក្ខណៈតូចបាទចឹងខ្ញុំចូលទៅ modify dimension តិចបាទ d enter ចឹងខ្ញុំទៅ modify line បាទចឹងខ្ញុំដូរពណ៌យកពណ៌ក្រហមចុះ extension line យកពណ៌លឿង symbol ព្រួញយកទំហំមួយចុះ break line break size បាទ break size មានន័យថាបន្ទាត់កាត់គ្នាយើងចង់ឲ្យចន្លោះប្រមាណខ្ញុំយក2ចុះទៅដល់ text standard by block ខ្ញុំដូរពណ៌ text យកពណ៌បៃតង green បាទអញ្ចឹងទំហំរបស់ text ខ្ញុំយក2ចុះបាទនេះអត់ទេចូលដល់ primary unit បាទ primary unit ខ្ញុំយកពីខ្ទង់ចុះបាទចំណុចនេះមានន័យថា extension beyond line មានន័យថា sol ខ្ញុំយកមួយចុះ
នេះសល់ចុងពីព្រួយតែចំណុចចុងគឺសល់មួយហើយ offset from origin បានន័យថាពីចំណុចបន្ទាត់យើងត្រូវវាស់ហ្នឹងគឺមានគម្លាតប្រមាណអញ្ចឹងខ្ញុំយកមួយដែរចុះបាទអូខេ set current close បាទមានលក្ខណៈបែបនេះបាទboth side 42 មីលីម៉ែត្រផ្ទៃខាងក្នុង36ប្រវែងរបស់បូល305មីលីម៉ែត្រ100មីលីម៉ែត្រ32ខ្ញុំចូលទៅ break ចុចលើពាក្យនេះមកបាទនេះគឺ break side 125ready នេះគឺ45CO select object enter ម៉ៃដែរបាទនៅក្នុងវីដេអូនេះការបង្ហាញអំពីការគូសបូលនៅក្នុងកម្មវិធី AutoCAD 2D បាទខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញជាបន្តអំពីការគូសបូលនេះបាទគូសបូលដដែលនេះជា 3D វិញម្ដងបាទ